็ท่าท่านนายน้อมท่านในชนีชนีไอ้เบื้องต้นหลับตัวไปนึ่งมีแต่ทุกการสัมได้ยมวยนึงนี่เนี่ยจนจันแหลกนาจนจันแหลกนามาเนี่ยนี่พูดท่าเคยท่าชนีไอ้มีกระปูให้กระปูจังนะไอ้สัมได้ไอ้สะซ้อมสะซ้อมจังគេឲ្យតម្រុយតបូនឲ្យតែសម្ដែងតួជាមួយគ្នាមិនមែនឲ្យតម្រុយទៅស្លាញ់ទេហ្នឹងគាត់តម្រុយគ្នាហើយគាត់និយាយជាកំ pl ែងថាមើលឲ្យលេងធ្វើម៉េចឲ្យពូនឹងនេះឲ្យជួយច្បល់ផងអូមានការលេងសប្បាយគាត់ណាបាទហើយខ្ញុំគាត់ក្នុងហ្នឹងដែរហាក់បីដូចជាមិនបានគិតដែរគាត់ថាចេះនឹងសម័យជុំម្នាក់ហ្នឹងដូចជាអារម្មណ៍ផ្លាច់ហ្មងណាដូចជាខុសផ្លាច់អីបាទលុះដល់ពេល slash ឡើងហ្នឹងមកចាត្រឡប់មកដល់សក់ខ្មែរបាទសក់ខ្មែរវិញបាទអត់ដំបូងគឺណែចាន់ចាចៃដុនមានខនសឺតដែលចាន់ចាបាទចាអានេះមែនទេខាងតួចាន់ចាបាទតួចាន់ចាបាទចាដល់បន្ទាប់មកហ្នឹងទៅគេតែមានសមភ្លេងហើយគាត់អញ្ជើញគាត់ទៅចូលរួមក្នុងកម្មវិធីហ្នឹងខ្ញុំក៏បានចូលរួមនឹងពេលហ្នឹងដែរចាហើយទៅក៏មកសមភ្លេងនៅរាំងសារពីមានកាយទឹកខាងបយូរហ្នឹងបាទហើយពេលហ្នឹងគឺខ្ញុំបានស្គាល់គាត់រួចហើយប៉ុន្តែនៅពេលហ្នឹងក៏លោកចាក់ជៀនគេនៅក្នុងខ្មែរហ្នឹងក៏ស្គាល់ខាងនេះមុនខ្ញុំអញ្ចឹងទៅក៏គេធ្វើការគួសមណាគាត់គេណែនាំថាគេណែនាំខាងនេះឲ្យលោកយុត្រាឆានីគេច្អល់ទៅប្រាប់ខ្ញុំទៅខាងនោះថានេះជាចន់ចាន់លក្ខណៈដែលជាតារាសម្ដែងថ្មីហើយខ្ញុំក៏ជម្រាបសួរខាងនេះមានសួរម្ដាយគាត់មកជាមួយអញ្ចឹងណាចាចាពេលហ្នឹងចេះសម្លឹងគាត់ថាបានគេផ្ទាល់ហើយហើយខ្ញុំក៏និយាយកំ pl ាយលេងថាខ្ញុំបានឃើញហើយខ្ញុំស្គាល់គាត់តែចាចាខ្ញុំនិយាយកំ pl ាយនិយាយកំ pl ាយលេងមួយលោកចាក់ទៀតហ្នឹងខ្ញុំមកស្គាល់ហើយខ្ញុំស្គាល់ណាស្គាល់នៅណាស្គាល់តាំងនៅអាមេរិកហើយស្គាល់គេចាក់ជីកសួរថាស្គាល់អាមេរិកយ៉ាងម៉េចខ្ញុំឃើញនៅវីដេអូនៅស្រុកអាមេរិកចាបាទគាត់គេបញ្ចប់រឿងតែចាហើយលោកក្រោយមកទៀតដូចជាការប៉ាន់ប្រមាណថាគេគូកងទុកចឹងណាគេមិនគូកងឲ្យស្រឡាញ់ទៀតគេគូកងសម្ដែងជួយគ្នាឲ្យសម្ដែងតួជាមួយគ្នាចាហើយដល់ចឹងមកខ្ញុំសង្កេតឃើញមែនសម្ដែងទាំងវត្តកម្មមានវត្តកម្មឆ្លងដែនលទ្ធកម្មលក្ខស្មីអង្គមាសជាវត្តកម្មផងមានហ្នឹងគឺភាគច្រើនគឺចាប់ដៃគូខ្ញុំសម្ដែងមិនគាត់ឆ្លាំងជាងគេចាបាទដល់ពេលហ្នឹងហើយដែរវាចេះតែឃើញរងថ្ងៃទៅចាឃើញរងថ្ងៃហ៎ចាកណ្ណាមនុស្សកណ្ណាមានកំហុសមានកំហុសធ្វើដូចថាកណ្ណាស្គាល់ងាយច្រើនមើលឃើញយូរឃើញខុសប៉ុន្តែមើលទៅអត់ឃើញខុសអត់ឃើញខុសអត់ឃើញខុសបាទតែត្រូវហើយចាអញ្ចឹងបានន័យថានៅពេលដែលតាមបណ្ដាផលិតកម្មនានាចាអញ្ជើញលោកយុត្រាឆានីឲ្យព្រមទាំងលក្ខណៈទៅថតជាមួយគ្នានោះបានន័យថាលោកឆានីសម្លឹងឃើញហៅកន្លែងខុសអត់ឃើញទេពេលហ្នឹងហ៎បាទបានន័យថាខ្ញុំនិយាយថាយើងចង់ពីភាករឿងមួយក៏ចង់វាតម្លៃលឿនមនុស្សនឹងម្នាក់មិនយើងតែការសង្កេតគាត់ចាត្រូវហើយចាសង្កេតនឹងគឺមានសង្កេតអីសង្កេតរកលៃកំហុសចាតែបើថាសង្កេតទៅឃើញថាខុសឃើញមានគុណវិបត្តិច្រើនអាហ្នឹងយើងធ្វើមិនចានឹងព្រះការមានការតាក់ទាញចិត្តបានតែវាមើលទៅវាអត់ដូចជាអត់បន្តទេចាហាក់ដូចជាស៊ីខ្សែសង្វាក់ចាបាននិយាយទៅបើនិយាយអំពីរូបសម្បត្តិគឺបើធ្វើការប្រៀបធៀបដែលខ្ញុំធ្លាប់ស្គាល់រាប់អានដែលសភាពនារីផ្សេងៗទៀតនោះគឺថាគាត់មិនមានជាចំណាត់ថ្នាក់លេខ1នោះទេចាប៉ុន្តែអ្វីដែលខ្ញុំសង្កត់គឺថាបញ្ហារឿងអតចរិតចានឹងគេហៅថាគុណសម្បត្តិរបស់គាត់នោះគឺលើអតចរិតរាភីបាទចាចាធ្វើឲ្យខ្ញុំមានការចាប់អារម្មណ៍ខ្លាំងបាទចាចាអញ្ចឹងបានន័យថាសង្កត់នៅពេលនោះគឺជំហានដំបូងគឺលោកឆានីសម្លឹងឃើញចន់ចាន់លក្ខណៈសម្លឹងឃើញអតចរិតមុនបន្តមករូបសម្ផស្សក្រោយមែនទេប៉ុន្តែមិនមែនថាគាត់អាក្រក់ពេកទេគាត់សមរម្យណែតាសមរម្យបើគាត់ថាអតចរិតគាត់លុបលើរូបសម្រស់របស់គាត់ហើយចំណងហ្នឹងមើលអត់ឃើញស្អាតទេបើគាត់គាត់ស្គមពេកបាទចាំប៉ិនប៉ិនមេដៃអញ្ចឹងទៅហើយដើរខ្ញុំខ្លាចដើរទៅលុំលើសំដែងជាមួយគ្នាហ៊ានអោបខ្លាំងណាស់ខ្លាចមុតឆ្អឹងគាត់ថាគាត់ចាជំនាន់នោះគាត់សម័យថាម្ដងពេលនេះនាងខ្ញុំនឹងមានរូបរាងសាច់ឈាមស្រស់ថ្លាហើយតលុកតលន់ជាមុនមិនគាត់ហ៊ានទទួលយកខ្ញុំជាភរិយាបាទគេថាគេថាធ្វើអ្វីយើងធ្វើអ្វីមួយយើងគុណគូទៅខាងមុខចាអញ្ចឹងឧមាយើងសង់ផ្ទះឬមួយសង់រោងកុនយើងគិតថារោងកុនហ្នឹងកាល5ឆ្នាំទៀតឧទាហរណ៍ជំនាន់ឆ្នាំ80យើងសាងសង់អញ្ចឹងយើងគិតថាជំនាន់ហ្នឹងអត់តមានឡានច្រើនទេអញ្ចឹងយើងគិតថា10ឆ្នាំនោះទៅមានឡានអញ្ចឹងយើងសាងសង់ទុកឲ្យសម្រាប់ដាក់ឡានហ្នឹងហើយយ៉ាងណាមិញគាត់ចឹងដូចគ្នាបាទខ្ញុំគិតថា
มนุษย์ใส่กันนามีได้มีโกนได้อาจยังล้างสายอาจยังถอนจังยังการก็เลยมาทาปีจะนอนจะนำนำการเปิดมาเลยนั่งบับพี่น้ำนั่งก่อนนั่งจังแม่ด้วยจ้าอ๋อดึงดึงจังแม่นะบ้าด้วยจ้าอ๋อจ้ากระทาขยมนั่งบานเลยท่าเมียนสำรับโดยดอสับไงเดซาก้นบอลแต่การก็ทายซาบ้ายังทายซาก่อนจ้าบัสเซนอัดก้อนยังบานสำรับบานสะอาดยังเนื้อแต่สโกมในกุมนังนั่งได้จะลำมาตอนเมียนพอดีตอนเมียนก้อนตอนมาเมียนซาเชียมยังอ๋อจ้าเป็นก้นบอลก็ทงเทงนะเทงจ้าดีใจเลยจ้าแต่นิสนาฮะบางคนจ้าจ้ากึ่งจ้าแม่นจ้าเนเปดาจ้าปรามมีนจัดลวดสลังตามบรรดาผลิตกรรมนี่นี่เจนลุกยุตราชานี้จับได้กู้ช่วยนางเนียงจอนจันแหละขนาเป็นนังจัดคางถอนนังลุกจัดมุนนั่นเหมือนจ้าไงจ้ามีนจัดมุนคางใสอตอนดังไอต่างอ่ะเหมือนจ้าไงคางใสมีนจัดได้เป็นนังอตอนนี่อตอนจับรำอตอนในบ่าวผัวดังคลุนอดังคลุนแต่ลุกยุตราชานี้คือมีนจัดแต่เนี่ยไอ้เนเปนังอ่ะให้เนเปได้ตามบรรดาผลิตกรรมค่ะไงนี่เธอเธอทอดช่วยตู้ไอจอนจันแหละขนาก็รู้มวยกับธรรมดาอ๋อได้บรรทายก่อนท่าตีปีต่อสาเกียตอนดังจ้าตุกใบจะยื่นสลายขึ้นสลายก็ท่าจัดอัดเหียนจังเนื้อแต่อัดอัดได้จ้ามาแต่อัดตอนดังจังการอ้อนตัวเยอะมันอ้อตัวเยอะเพย์ไปเนี่ยมาใช่ป่ะตัวไอ้ทางยี่แปดปีไม่ใช่มาตอนจังดูท่าอ้ออ้อไปเทียมนั่งเทียมไม่มาจ้าจังจะจูบเนี้ยก่อนยี่ยี่นี่จังไต่ทอดตัวมือนี่ก็ทอดจังไต่ไอ้ทอดต้องมีนยี่ปีไอ้สไอ้นาบัลลอมไอ้ตะไคร้นาฮางน้องมีนได้ป่ะทอดแต่เอื้องก็ใส่เอื้องมองป่ะจ้าจ้าใส่เอื้องต้องเธอเจ๊เจ๊มันเต้นยังมองได้อุตหะป่ะอันมีทั้งเกย์บัลลอมเอาทอดยี่ชุดน้ำมวยลุยสู้ทั้งอุตหะลุยสู้งยังหลายใหญ่มันเต้นยังอัดได้มันลุยสู้ยังอัดได้ซ้อมมองจ้าอัดได้ตรองมองยี่จังอัดมีนบางฮานปีตะเจ็ดอาจจบบานดังคลาคลาเป็นมนมาอัดอืมอดมีนซอมมองจ้าคือหาถ้าอดออยตํารอยมุ่นนะอดดิจ้าดอดเป๊ปบหมองบ่าดอดเป๊ดดอดเป๊มีมื้อแต่นักสมานบ่ดอนักสมานมันดอจ้าธรรมดาสํานักกายวิการจําเห็นตะบงยังสํานักกายวิการជាមួយគ្នាយើងអត់តសํานักอดได้ដល់សํานักរឿងជាមួយគ្នាចាបាទចាមានឈុតអោបឈុតអីមានមានចាអារម្មណ៍របស់លោកយុត្រាថានេះយ៉ាងម៉េចពួកអីមនុស្សដែលខ្លួនឯងលួចស្លាញ់បាទអានេះខាងស្រីគេអត់ស្លាញ់គេដឹងខ្លួនឯងត្រូវបាទបើលេងជាការថាជាសាច់រឿងអ្វីទៀតអត់សូវល្អដោយអាសាច់រឿងស្នេហាឲ្យមានកាន់អោបអីហ្នឹងអូដូចថាវាអមមើលទៅបាទឃើញគេថារំដំណៃនងតែម្ដងបាទចាចាអែមល្ហែមហ៎ចាអត់មានញ័រដូចស្នេហាអូអត់មានញ័រដូចការស្នេហាមួយទេអត់ទេអត់ញ័រហ៎ចាចាពេលនេះមែនតែអឲ្យតែមានគេដឹកនាំអ្នកដឹកនាំហ្នឹងឲ្យមានឈុតអោបច្រើនប៉ុន្តែខ្ញុំមានតតចរិតជាមួយខ្ញុំក្នុងការសម្ដែងខ្ញុំអត់ចេះប្រឡំចាប៉ុន្តែគាត់ក្នុងចិត្តយើងអមែនក្នុងថាឬថាចង់និយាយថាឡើយឧទាហរណ៍ថាខ្លាញ់គាត់ចឹងសម្ដែងបានកាន់តែគាត់ចឹងឧទាហរណ៍ចឹងណាឧទាហរណ៍ហ៎បាទឧទាហរណ៍ចឹងដែរនេះថាយើងព្រឺដែរណាប៉ុន្តែគាត់ថាបើអត់ភាពពិតអត់ចេះប្រឡំហ៎ឧទាហរណ៍ថាបាទអ្នកណាក៏ដោយគាត់ក៏ដោយអ្នកដៃគូសម្ដែងស្រីណាក៏ដោយខ្ញុំមិនដាច់ចេះអត់ចេះប្រឡំទេបាទលេងគឺលេងបាទមែនតើគឺមែនតើចាអត់ចេះប្រឡងទេបាទចាការសម្ដែងបន្ទាប់ពីសម្ដែងហើយគឺធម្មតាជាមួយគាត់យ៉ាងណាដូចគ្នាបាទចាទោះបីជាខ្ញុំមានចិត្តស្រឡាញ់គាត់អីយ៉ាងមែនតែគាត់ថាការសម្ដែងគឺខ្ញុំសម្ដែងចាប់ពីសម្ដែងចាធម្មតាបាទចាប៉ុន្តែនៅពេលនោះមានកូនចិត្តមួយទេនៅពេលដែលមានឈុតដំបងដែលមនុស្សដែលយើងលួចស្រឡាញ់តែបែរជាអ្នកដឹកនាំឲ្យយើងមានឈុតដែលត្រូវអោបគ្នាអីចឹងមានក្នុងចិត្តរបស់យើងគិតទេពេលនោះគិតខុសពីតួអង្គផ្សេងផ្សេងទេអាចខុសគ្នាបន្តិចបន្តិចអង្គុយដែរបើធម្មតាកាលណាយើងជាអ្នកសិល្បៈយើងបញ្ចូលថាបញ្ចូលតួឲ្យដល់ដល់កម្រិតដែលគេចង់បានអញ្ចឹងវាហាក់បីដូចជាដូចគេដូចឯងបើគាត់ថាគាត់ក្នុងគាត់ថាពេលដែលមនុស្សម្នាក់ដែលយើងស្រឡាញ់ពេលយើងសម្ដែងហើយអញ្ចឹងពេលយើងចាប់ពីសម្ដែងវាដក់ជាប់ដូចដែរវាមិនតន់វាថាកស៊ូវាយឺតយឺតតិចបាទមកកាត់មកវិញបាទជាធម្មតាវិញយឺតតែបើចូលអារម្មណ៍ថាស្រឡាញ់ដល់ពេលធម្មតាបើសិនជាដៃគូរបស់យើងជាដូចយើងការរាប់អានគ្នាពេលដែលយើងចប់ការសម្ដែងយើងដកចិត្តទៅវិញចាចាដល់ពេលតែគាត់អត់ដកឯងចាដល់ពេលគាត់ហិតតែបោករហូតតែខ្ញុំថាយើងដកដែរតែវាយឺតមកដាច់ចាគិតរហូតបាទចឹងហ្នឹងត្រឹមត្រូវចាចាហើយបន្តពីអោបលើកទី2គិតទៀតទី3គិតទី4គិតរហូតមិនថាអញ្ចឹងហ៎ចាហើយនៅពេលនោះខាងស្រីគេដឹងអីមែនដឹងចាប់ដើមដឹងតិចតិចនៅពេលដែលចាប់ដើមមានឈុតស្នាក់ស្នាគ្នាហ្នឹងដឹងហើយលក្ខណៈដឹងហើយចាចាដឹងថាបងឆានីគាត់លួចស្រឡាញ់
ดังตามวิธีเซ็งดังวิธีเซ็งไงปันตายกับอาตอนปราลัยวิธีเซ็งดังนึกไปได้บองชันนี่หลุดสลายนึกบ้านในทะเลหนาตอนดังไงไหมนี่อาตอนดังเลยจ้าจ้าไปเลยทอดคาราโอเคจมูกขึ้นมินชุดในห้างตะมูลตะมูลก็ดังได้จ้าจัดปีเดียบไปอยู่ได้ในการสกอร์เนี้ยไปทำเยี่ยงออกอันที่ต้องมีไซส์สลับปะต้องมีมัดรวมสลับปะนั่งอยู่ได้บางบางมีจมอัดดังค่ะอัดดังดังคลาคลาคลากรดลุยสลายยมจับดามดังคลาคลาน้องดังดังขนมในมวยได้มันเชื่อจ้าจ้าดังได้ขนมในมันเชื่อดาเปดังขนมในเชื่อคือเชื่อทั้งไงมวยได้ยังจับดามซาตุ่นเด็กน้องที่ตามเราอ๋อจ้าจังดังทาตาเนี่ยตั้งปีสกายสลังกาดเอาไปนะមានអ្វីដែលជាបញ្ជាក់សេចក្តីស្លាញ់នៅអ្នកទាំងពីរជួបគ្នានៅក្នុងវគ្គក្រោយអញ្ញាសម្បត្តិមួយផ្លែសិនខ្ញុំគិតថាមិនជាមនុស្សស្មានថាគាត់ជាមនុស្សម្នាក់ដែលមានភាពក្លាហានហើយរៀងនិយាយលេងសើចច្រើនចាបានថាគាត់រពើរពោចផ្នែកខាងសម្ដីចាមនុស្សស្មានថាគាត់អត់ហ៊ានសារភាពចំពោះខ្ញុំតឬក៏ចំពោះម្ដាយខ្ញុំទេចាបែរជាគាត់ហ៊ានសារភាពចំពោះក្មេងស្រីម្នាក់ដែលមិនទាន់សឹងថាមិនទាន់ពេញវ័យយើងប្រឡូកវិស័យសិល្បៈជាមួយគ្នាមកប្រមាណឆ្នាំទើបបានជាសេចក្តីស្រឡាញ់នឹងកកើតឡើងគេហៅថាផ្ទុះទាំងសងខាងរយៈពេលខ្លីដែរពីព្រោះអីខ្ញុំចាប់ដើមឈានជើងចូលសិល្បៈភ្លាមគាត់ក៏ត្រឡប់មកពីសហរដ្ឋអាមេរិកភ្លាមចា៎អញ្ចឹងរយៈពេលប្រហែលជាចិត្ត1ឆ្នាំចិត្ត1ឆ្នាំចា៎ចិត្ត1ឆ្នាំនោះគឺរយៈពេលដែលនេះខ្ញុំមានតំណែងក្នុងការសង្កេតមើលចិត្តគ្នាទៅវិញទៅមកចា៎តែបើថាចាប់ដើមនៅក្នុងសាសិល្បៈនេះខ្ញុំទើបតែស្គាល់គាត់បានប្រហែលជាកន្លះឆ្នាំចា៎ទើបចា៎ទើបចាប់ដើមស្រឡាញ់គ្នាចា៎ចាប់ដើមស្រឡាញ់គ្នានឹងក៏កើតចេញមកពីអ្វីមុនលោកឆានីសារភាពឬមួយក៏យ៉ាងម៉េចអឺនិយាយការពិតទៅដូចជម្រាបម្ដងហើយម្ដងទៀតអញ្ចឹងគឺថាខ្ញុំមានចិត្តមុនប៉ុន្តែគាត់ណាអ្វីដែលគាត់បានដឹងអ្វីដែលបានយើងខ្លាចយីតំណែងតំណងនឹងថាស្រឡាញ់គ្នានោះចាដឹងថាគាត់ស្រឡាញ់នឹងតាមរយៈបាទម្ដាយខ្ញុំគាត់ប្រាប់ខ្ញុំម្ដាយខ្ញុំនឹងគាត់និយាយចំម្ដាយខ្ញុំគាត់ជាមនុស្សស្រីម្នាក់ដែរគាត់ជាមនុស្សម្នាក់ដែរក្លាហានចាចាអ្វីដែលគាត់សង្ស័យគឺគាត់សួរឲ្យដឹងហេតុផលឲ្យច្បាស់លាស់ចាចាមុននឹងសម្រេចថាធ្វើអ្វីមួយចាចានោះបានលទ្ធផលមួយដែលគាត់ប្រកាសនឹងចិត្តថារឿងនឹងអាចឈានដល់ចំណុចនោះក៏គាត់ប្រាប់នាងខ្ញុំចាចានៅពេលនោះលោកយន្តរាឆានីចាប់សម្រាប់ចិត្តថាត្រូវតែឆ្លាញ់អ្នកនាងចន់ចន់លក្ខណានៅពេលនេះចាប់ផ្ដើមអ្វីដែលយកគេហៅថាធម្មតាតាមទំនៀមទម្លាប់ប្រពៃណីខ្មែររបស់យើងគេហៅថាឆ្លាញ់កូនត្រូវតែយកចិត្តទុកដាក់ជាមួយនឹងធម្មតាចាបាទត្រឹមត្រូវចាចាយកចិត្តទុកដាក់យ៉ាងម៉េចដែរទៅជំរាបគាត់យ៉ាងម៉េចនៅពេលនោះគឺអ្វីតែបើតែពួកយើងមានចិត្តជាមួយគ្នាថានឹងយកចិត្តទុកដាក់ជាមួយគ្នាមែនប៉ុន្តែមិនដែលបានសារភាពនៅពីថាស្នេហាតមាត់ទេបាទតាមរយៈប្អូនផអញ្ចឹងទៅបាទហើយជាពិសេសហ្នឹងគឺដែលម្ដាយក្មេងរបស់ខ្ញុំហ្នឹងបាទគឺដូចជាអាសាចិញ្ចោទៅជាមួយគាត់អីចឹងទៅហើយដល់រហូតដល់ពេលគាត់សង្ស័យមែនទេគាត់ចាប់ញីសួរហ្មងចាចាប់អ្នកណាសួរចាប់ខ្ញុំសួរហ្មងគាត់ថាអូម្ដាយរបស់លក្ខណាហ្នឹងណាសួរលោកយុត្តរាឆានីផ្ទាល់ហ្មងបាទគាត់សួរថា